បាទសូមអនុញ្ញាតគ្រប់នឹងជម្រាបសួរប្រិយមិត្តពុកម៉ែបងប្អូនទាំងអស់ដែលតែងតែនិយមតាមដានបាទព័ត៌មានតាមរយៈបណ្ដាញសង្គម YouTube ទាំងអស់គ្នាបាទចិត្តទីគ្រប់រាប់អានពីចំណាយផងដែរបាទសម្រាប់ថ្ងៃនេះក៏សូមជម្រាបជូនបាទនៅព័ត៌មានមួយទៀតបាទតទៅទៅនឹងរបៀបបាទបណ្ដោះផ្សិតចំបើងពុកម៉ែបងប្អូនបាទបាទតាមដានទាំងអស់គ្នាបាទវត្ថុធាតុដើមបាទជីអាចគោឬជីពោះត្រីបាទចំបើងចិញ្ច្រាំទឹកម្សៅពោតដីខ្មៅដីខ្មៅនៅកន្លែងចងគោបាទដីគុំចេកដីរបបភក់បាទបង្ជាដើមបាទបរិបៀបដាំទី1បាទយកពោះត្រីឬក៏អាចគោទៅបុកលាយត្រីបាទដីខ្មៅហើយហាលឲ្យស្ងួតបាទរួចបុកឲ្យរសោះរសោះបាទទុកចោលប្រហែល10ថ្ងៃបាទទី2យកចំបើងចាស់ចាស់ចិញ្ច្រាំខ្លីៗបាទហើយជ្រលក់ទឹកក្តៅអ៊ុនៗឲ្យសើមជោគបាទរួចយកទៅកោបាទធ្វើជាដំណាំក្រាលប្រហែលកម្រាស់ប្រហែលជា2តឹកបាទទី3យកដីពោះត្រីឬដីអាចគោទៅរោយបន្ថែមបន្ថែមពីលើបាទទី4យកម្សៅពោតឬក៏ខុនហ្លួរបាទទៅរោយពីលើស្ដាងស្ដាងមួយជាន់ទៀតបាទទី5យកចំបើងចិញ្ច្រាំខ្លីៗជ្រលក់ទឹកក្តៅអ៊ុនៗបាទឲ្យសើមរួចយកទៅក្រាលពីលើបាទកម្រាស់ប្រហែល1តឹកបាទទី6យកដីជីពោះត្រីឬដីអាចគោត្រួយបន្ថែមបន្ថែមពីលើបាទទី7យកម្សៅពោតបាទខុនហ្លួរទៅរោយពីលើស្នាងដាំមួយជាន់ទៀតទី8យកចំបើងចិញ្ច្រាំខ្លីៗបាទជ្រលក់ទឹកដៅអ៊ុនអ៊ុនឲ្យសើមរួចយកទៅក្រាលពីលើកម្រាស់ប្រហែលជា2តឹកបាទបាទទី9យកផ្ទាំងបាទសំពត់បាទសំពត់ផ្លាស្ទិកគ្របពីលើហើយសង្កត់ឲ្យហប់កុំឲ្យរបាក់តាមខ្ចលបាទទី10មួយអាទិត្យម្ដងបើកផ្ទាំងសំពត់ចេញបាទប្រោះទឹកឲ្យសើមចំបើងបាទផ្អួរផ្អួរតិចតិចហើយគ្របទឹកវិញតែកុំប្រោះទឹកច្រើនហួសប្រមាណនឹងនាំឲ្យផ្សិតរលួយកូនបាត់ខានដុះចេញមកបាទទី11ក្នុងរយៈពេល2អាទិត្យបាទផ្សិតនឹងចាប់ផ្ដើមដុះចេញកូនតម្រៀបគ្នាបើសិនជាមានផ្សិតធំល្មមអាចបេះបានបាទសូមបេះចេញដើម្បីទុកកន្លែងឲ្យផ្សិតដុះថែមទៀតនៅថ្ងៃបន្តបន្តមកបាទទី12វិញចំពោះអ្នកសម្បូរដើមតុនបាទគេអាចធ្វើបន្ទប់ប្រក់ផ្លាស្ទិកហើយមានរានឬសៃដាក់ចំបើងដើម្បីបណ្ដោះកូនផ្សិតធ្វើបែបនេះនឹងធ្វើឲ្យងាយស្រួលបាទពេលបេះផលនៅពេលដើរចេញចូលប្រោះចំបើងបាទសូមបើកចិញ្ចាំងនឹងទ្វារឲ្យធំដើម្បីទាញយកអុកស៊ីសែនបាទបើមិនដូច្នេះទេគេអាចពុលខ្យល់ហប់បាទសន្លប់អត់ស្មារតីបាននៅពេលគេចូលប្រោះទឹកឬចូលបេះផ្សិតបាទទី13វិញរយៈពេលបេះផលបាទគឺរវាងចុងអាទិត្យទី2រហូតដល់ពេញអាទិត្យទី4បាទទី14ចូលអាទិត្យទី5ឬទី6ផ្សិតថមថយបាទកំសួលលែងដុះដូច្នេះគេអាចរើរងយកចំបើងជ្រលក់ទឹកបាទប្រោះជីនឹងផ្សារពោតសាជាថ្មីបាទទី15ផ្សិតចំបើងឲ្យផលល្អនៅពេលអាកាសធាតុក្តៅហើយហប់បាទទី16បើមិនចង់ប្រើអាចគោបាទឬពោះត្រីអាចប្រើមេដំបែស្រាបាទក៏បានគ្រាន់តែលទ្ធផលស្ទើរចំនួនជាងបាទបាទទី17វិញផ្សិតចំបើងបានផ្ដល់វីតាមីន B ធ្វើឲ្យបាទដុះឈាមក្រហមមានកម្លាំងវីតាមីន D បាទសម្រាប់ជួយបណ្ដុះឆ្អឹងព្រមទាំងជីវជាតិសំខាន់ខាងផ្សេងៗទៀតសម្រាប់ជួយរាងកាយមនុស្សទទួលនូវសុខភាពរឹងប៉ឹងបាទ
ឆ្ងាញ់ណាស់ពុកម៉ែបងប្អូនបាទប្រភពអត្ថបទដោយបាទកៅច័ន្ទបូបាទអសូមបញ្ចប់ព័ត៌មានត្រឹមតែប៉ុណ្ណេះពុកម៉ែបងប្អូនបាទបាទនេះក៏ជាចំណេះដឹងបាទថ្មីមួយទៀតក៏ដូចជាការបន្ថែមបំពេញនៅចន្លោះខ្វះខាតសម្រាប់ពុកម៉ែបងប្អូនដែលគាត់បាទធ្លាប់ធ្វើហើយប៉ុន្តែបាទអត់គ្រប់ជ្រុងជ្រោយទេពុកម៉ែបងប្អូនបាទនេះក៏ជាបាទការចែករំលែកនៅបទពិសោធន៍មួយទៀតថ្មីទៀតបាទសម្រាប់ពុកម៉ែបងប្អូនផងដែរបាទគុណច្រើនផងដែរសម្រាប់ការចំណាយ